Hey, Susday, net ok ni, chuk chum bat tiet hai dina food table. Ngay ni chum nung mok ban chia chum pua ro ro bim ni ca li tuk tan wap khong ca cu tuk sam rap cu ca yai.ពីព្រោះថាមានបងប្អូនមួយចំនួនគាត់នៅតែឆ្ងល់តាក់ទងទៅនឹងទឹកគូកយ៉ៅចំពោះទឹកគូកយ៉ៅយើងអាចលាយបានពីរប្រភេទទី1យើងអាចលាយជាមួយអិនសេឬក៏ BL នឹងក៏បានទី2យើងអាចលាយជាមួយនឹងតនប់ PU ក៏បាន PU ក៏បានប៉ុន្តែខ្ញុំរីកមែនហើយអ្នកទាំងអស់គ្នាគួរតែលាយជាមួយនឹងទឹកតនប់ PU ទៅពីព្រោះថាវាងាយស្រួលក្នុងការគូវាគូបានយូរជាងបើសិនជាតនប់ NC វាស្ងួតលឿនវាគូឆាប់អស់ទឹកពីជក់ចាំនិយាយថាយើងឆូតបានតិចដងយើងឆូតបានតែម្ដងពីរដងវាឆូតទៅលែងដិតហ៎តែសារតែអន្តេវាស្រាលវាស្ងួតលឿនបើសិនជាយើងលាយជាមួយនឹងទឹកតនប់ PU ជាមួយនឹងថ្នាំតនប់ PU យើងឆូតបានច្រើនដងយើងអត់ចំណាយពេលវេលាក្នុងការជ្រលក់ជាមួយនឹងម្សៅនិងទឹកនឹងច្រើនដងទេយើងគូបានយូរចឹងមួយម៉ាត់ថាគូបានយូរហើយយើងងាយស្រួលក្នុងការមើលដោយសារតែវាដិតបានល្អនេះជារបៀបនៃការលាយទឹកតនប់គូហើយក្នុងវីដេអូនេះកាត់កាត់ទេឥឡូវអ្នកដែលចង់ស្វែងយល់បន្ថែមសូមមើលនៅក្នុងវីដេអូរបស់ខ្ញុំស្វែងរកបន្តទៀតពីព្រោះខ្ញុំក៏មានលាយប្រាប់ពីរបៀបនៃការលាយទឹកគូនៅក្នុងវីដេអូមុនដែរឥឡូវអ្នកអាចទៅស្រាវជ្រាវរកបានចំពោះបងប្អូនដែលចង់ donate ឬក៏ឧបត្ថម្ភដល់ខ្ញុំបាទគឺអាចឧបត្ថម្ភបានតាមរយៈកង់វីងនិងទ្រូម៉ានីដែលខ្ញុំបានដាក់នៅខាង description សម្រាប់ព័ត៌មានឬក៏ចម្ងល់បន្ថែមបងប្អូនអ្នកអាចធ្វើការ comment ឬក៏ចុចចូលចង់ចូលក្នុង Telegram ដើម្បីសួរតាក់ទងទៅនឹងរឿងការគូនឹងការលាយទឹកថ្នាំនឹងបានបន្ថែមដែលខ្ញុំបានដាក់ link Telegram របស់ខ្ញុំនៅក្នុង description ដូចគ្នារបៀបនៃការគូទៀតសោតគឺយើងត្រូវតែគូបែបស្រាលដៃបន្តិចគឺយើងអត់សកត់ធ្ងន់ទេក្នុងការគូនឹងនៅពេលដែលយើងសកត់ធ្ងន់ពេកទឹកថ្នាំដែលជាប់នឹងជក់របស់យើងនឹងគឺវាអាចដិតខ្លាំងវាលោតខ្លាំងមកបើតាខ្លាំងហើយវិធីសាស្ត្របើសិនជាយើងគូឲ្យខូចជ្រុលខូចអញ្ចឹងយើងអាចប្រើសិលីជូតជាមួយនឹងថ្នាំឬក៏សាំងយើងជូតមកគឺវាដាច់មកវិញហើយហើយក្នុងករណីមួយទៀតអលូនីដែលបងប្អូនមួយចំនួនដែលគាត់គួរថាប្រើជក់ប៉ុណ្ណាគឺជក់យើងទៅតាមចំណងចំណូលចិត្តឯងយើងអាចប្រើត្រឹមតែមេដៃចុះមកក្រោមមកវាមានកន្លែងខ្លះយើងប្រើជក់ទូចកន្លែងខ្លះយើងប្រើជក់ធំទៅតែគាត់ថាជក់ធំយើងគូលឿនអានឹងក្នុងករណីដែលយើងត្រូវគូច្រើនកន្លែងអញ្ចឹងយើងប្រើជក់ធំមកគូវាបានរហ័សបានលឿនបើគូជក់តូចវាយឺតវាយូរតែក៏មានកន្លែងខ្លះដែលយើងត្រូវប្រើជក់តូចដែរការគូកយ៉ៅទៀតសោតគឺយើងត្រូវតែសិក្សាស្វែងយល់បន្ថែមនឹងខ្លួនឯងដែរតាក់ទងនឹងកន្លែងខ្លះយើងត្រូវចេះអូសកយ៉ៅបញ្ឆោតកយ៉ៅផ្ដានដើម្បីកុំឲ្យមើលទៅពីវាស្ងុយស្ងុយវាអត់គ្នាវាកំព្រាអញ្ចឹងតើតើយើងចេះមើលចេះលៃផងដែរ
ตรองจนหน่อยนี่ดำใบดักเตาเวืองไม่ปีซีเวียนซียังเตาแช่บังการในจนหน่อยจังอ่อนนั่งไอ้เอาไว้ในการปีเซนุคือยังเตาได้แช่เรียนสังเกตได้คนไอ้ยังเอาไปได้ยังจับดามเลยปัวแช่วิจัยเหมือนแช่เลยแช่วิจัยตัวจ่ออันนั้นอาซายังเรียนสังเกตคนไอ้ไอ้จมหน่อยจงกรอยนั่งคือยังเตาการเลยปัวยังลีปัวเวียบานดำใบประสีสัดเนียไอตะกี้มาสัดตรงนั้นยังเตาตะปราเวปัวไอปัวเวียนเนื้อปัวเบงปัวนุ่งปัวหนึ่งนวลในหนังตามจำนองจำนวนจัดยังไอเลี้ยชมวยธนามตะนอบกบาลหรือก็ธนามบานสำราญกบาลได้ตรงการในหนังเอาคุณจะปูคาตามนั้นในวิดีโอนี่สังคมติจูบเนี่ยต่างออกเนี่ยในวิดีโอกระกระเตียดบ่มีกลุ่มหอกพอชโกมีตาคันตายอภัยตัวพ้องเอาคุณจุ่มเรียบ